វ៉ាវចាក់ទីម៉ងហ្នឹងណតស៊ូមានន័យតស៊ូមានន័យបងប្អូនអរគ្នាមូលហេតុដែលខ្ញុំទ្រាំធ្វើការកន្លែងបាក់គឺដោយសារតែអាហ្នឹងឯងហើយទីបំផុតការតស៊ូយើងបានសម្រេចហើយយើងទ្រាំបាក់ដើម្បីតែលទ្ធផលមួយហ្នឹងឥឡូវបានឃើញវាហើយតែនតែនទឹកភ្នែកទឹកសបោទឹកធ្វើការហងអីហងដើម្បីតែវាហ្នឹងហើយឥឡូវបានសម្រេចហើយនេះអ្នកណាមិនតន់ជឿថាក្រាស់ស្នាមមានតែត្រឹម10ឆ្នាំឯងធ្វើផ្ទះបានអីនេះឥឡូវមកមើលខ្ញុំឯងខ្ញុំធ្វើផ្ទះហើយចាប់ផ្ដើមធ្វើអីគេញ៉េធ្វើបានបងប្អូនទាំងអស់គ្នាឲ្យតែអ្នកទាំងអស់គ្នាមាន CDE ទាំងពីរនាក់ Hello សួស្តីម្ចាស់ផ្ទះវ៉ាវអូអានេះគេដាក់ហ្នឹងតាគេចាក់ដែកតែនេះមិនគេដាក់បានអូហាក់សយគេជ្រកហ្នឹងហើយគេដាក់នេះពីលើទៀតនេះ អឺចាក់ស៊ីមក មកចាំនោះអីគេតស អុយ នេះគេចាប់ផ្ដើមឡើងតសកាលមុនដោយសារតែវានៅបាតក្រោមអញ្ចឹងគេអត់មានតសឥឡូវគេចាប់ផ្ដើមចាក់តសនេះអនុស្សាវរីយ៍ផ្ទះយើងអើយធំដែរហ្នឹងហ៎បងដីអើយពីនោះមកដល់នេះហើយនៅសល់ពីត្រឹមផ្ទះយើងទៅ3ម៉ែត្រទៀតហ៎អូធំហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមកមើលផ្ទះខ្ញុំម្ដងទៀតហើយមួយអាទិត្យខ្ញុំមកមើលម្ដងអញ្ចឹងណាចង់ដឹងថាវិវត្តកាលនៃការធ្វើផ្ទះហ្នឹងបានប៉ុណ្ណាឥឡូវបងប្អូនទៅមើលមួយខ្ញុំទាំងអស់គ្នារំឥឡូវគេធ្វើដាក់សយោដាក់អីណាឥឡូវគេតឡើងបានថែមទៀតហើយនេះវាចូលមុខនោះហើយតមកនេះសឡុងតមកនេះមុខផ្ទះមែនមុខផ្ទះតែបន្ទប់យើងបន្ទប់ទឹកគេនេះជាដែរទៅក្រោយហ្នឹងក៏បន្ទប់ទឹកក្រោយគេបំផុតនោះផ្ទះបាយឥឡូវការ៉ា គេរៀបពីលើទៅបានគេសាងសង់ឡើងទៅនេះទប់ទំហំផ្ទះឲ្យវាមាំ កាលមុនឥតតែ2ឯងឥឡូវឥតឡើងដល់4ណា ខាងមុនប៉ុន្មានពីរឯង តែ2ក្រោមនោះតាឥឡូវបាន2លើទៀតអី អាពីរលើទៀតវិញ 1 2 3 4អូអាក្រាប3អាស្ដើង1ឬសូគេនិយាយថាអាជើងក្រោមនេះលឿនទេប៉ុន្តែយូរយូរដាក់ទ្វារដាក់ប្អួយអីហ៎គេធ្វើការមួយប៉ងពេសាច់នេះគ្រួតែលេងទាំងបាវទាំងបាវយកហ្មងបើធ្វើខ្លួនឯងក៏មិនកើតដែរប្រយ័ត្នណាចុះមកឡើយហ្នឹងប្រយ័ត្នដែកគេចាក់ស៊ីម៉ងចូលក្នុងហ្នឹងមែន មកដឹងដែរ នេះមិនឃើញប្រហោងហើយគេដាក់ដែកក្នុងហ្នឹង ស៊ីម៉ងចូល ដាក់ស៊ីម៉ងចូលដឹង ធ្វើទៅសហ្នឹង គេបដោកក ហើយ ជាងគេចុះនេះអត់ស្ដើងទេអូនេះមកប្រទេសមកប្រទេសចេះតា កាលមុនអត់តមានបានទីទៀតហ្នឹងគេការស៊ីម៉ងអាហ្នឹងគេហៅវិសេនាទែមកហើយនេះអានេះវិសេនាទែហ្នឹងផ្ទះខ្លះគេគេចូលបានណាអានេះគេចូលបានដែរគេប្រាប់ខ្ញុំអញ្ចឹងគេ ធំដែរហ្នឹងហ่ะបងមើលគ្រាន់តែមកឈរនៅការ៉ាស់ហ្នឹងមើលតែល្វើយហ្នឹងពេលមុនអត់តន់ចាក់មិនឃើញទូចមែនទេដល់ពេលឥឡូវចាក់ថ្មចាក់អីទៅមើលឃើញដល់ធំការ៉ាស់ធំមកហ្មងបងណាពីនោះដល់នេះអ៊ំយើងក៏តុបទៀតណា រឿងម៉េចពុករាវាថោក បានក្រាស់ធំចឹងហើយចតឡានចូលឡានបានពីរមានកន្លែងពលាយដាក់ស្តុបអីវ៉ាន់ កន្លែងណាចាត់ឡានបានពីរ មុខ2មុខ2ទាំងអស់4ទៅមុខការ៉ាស់នេះ ពីរពីរឡានប៉ុន្តែអត់បានតកន្ទុយទេបានតែមួយមួយអានោះស្អីគេ អានេះអាទ្វាទ្វាទ្វាការ៉ាស់នេះ អូប្រឡាស់ទ្វារការ៉ាស់ហ៎ប៉ុណ្្នឹងហ្នឹងអី ទ្វាការ៉ាស់អត់ចេះអត់ចេះចេះនេះ អូសល់សល់1ម៉ែត្រម៉ែត្រ មើលនេះមើលគេនោះឃើញ ហីហី នេះគេនោះ2ម៉ែត្រទៀតមើល2ម៉ែត្រ2ម៉ែត្រ3ម៉ែត្រធំ អូលឿនណាស់អត់តន់ស្ងួតទេណា វិញកំប៉ោះតែផ្ទះហើយយកដីដីនោះមកកាយឲ្យស្មាតនេះយល់ទេ ប្រហោងកន្លែងនេះហ្នឹង ហឹមវិញ គេកាយដីនេះហើយនេះកាយដីហ្នឹងទៅវិញហើយនេះនោះអានៅក្រោយនោះដីនៅក្រោយនោះ កន្លែងនោះតមើល ហើយយកដាក់ប្រហោងនេះហ៎ តមកស្មាតដីនេះ ជួម៉ាក់ជួ isolation គេ កម្រិតថាហ្នឹង isolation ឲ្យការពារបាត់ក្រោម កុំឲ្យវាដំណើរពីក្រៅមក វិញ ចុះសយោពី3នេះអាហ្នឹងសម្រាប់មកអាប្រព័ន្ធលូនេះហ្នឹងមែន ព័ន្ធលូព័ន្ធអីហ្នឹង ធ្វើលឿនផងថ្ងៃតិចថ្ងៃតិចមិនខ្លាចទៅដល់ពេលអាបាត់ក្រោមហ្នឹងលឿនតែដល់ពេលឡើងក្រោមយូរប្រឡោះនេះគេទុកដាក់ស៊ីម៉ងចាក់ដឹងប្រហោងប្រហោងអសនេះម៉ាក់ថាអត់ចាក់ដែកហ្នឹងចាក់ថាឃើញទេគេចាក់ដែកបើធ្វើធ្វើលបងអាហ្នឹងមែន វិញវិញ ចង់ពីហ្នឹងទៅ2ម៉ែត្រ2ម៉ែត្រ3ម៉ែត្រ4ម៉ែត្រ5ម៉ែត្រ5ម៉ែត្រអានោះ5ម៉ែត្រទៀតហើយ10ម៉ែត្រដល់ដល់ការ៉ា1ម៉ែត្រ2ម៉ែត្រ2ម៉ែត្រ4ម៉ែត្រ5អានោះ10អានេះ5ហ្នឹងហើយបងប្អូនពុកម៉ែទាំងអស់គ្នាឥឡូវទៅមើលដីដែលគេសាងសង់ផ្លែតឥឡូវគេកំពុងសាងសង់ផ្ទះនៅលើដីខ្ញុំហើយវ៉ាវចាក់ទីម៉ងហ្នឹងណវ៉ាវអូយលឿនណាស់វ៉ាវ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 ចាក់ស៊ីម៉ងបាត់ My God មានផ្ទះហើយចិត្តមានផ្ទះហើយ ហើយបងមកអែ ហេបកអេអេអូយដល់ឃើញអញ្ចឹងស្រឡាញ់ផ្ទះតស៊ូមានន័យតស៊ូមានន័យហើយទីបំផុតការតស៊ូយើងបានសម្រេចហើយយើងធំបាដើម្បីតែលទ្ធផលមួយហ្នឹងឥឡូវបានឃើញវាហើយអៀអៀអៀអូស្ងួតទេតាស្ងួតតិចតិចទេតានេះទៅសពងសយោជាវសួស្តីម្ចាស់ផ្ទះ Hello. អារម្មណ៍មិនដែរ ភ័យភ័យ ភ័យភ័យអូមកឃើញចឹងមកសប្បាយចិត្តណាចាក់សាបហើយបងប្អូននេះអ្នកណាមិនតន់ជឿថាក្រាស់ស្នាមមានតែត្រឹម10ឆ្នាំឯងធ្វើផ្ទះបានអីនេះឥឡូវមកមើលខ្ញុំឯងខ្ញុំធ្វើផ្ទះហើយឯងចាប់ផ្ដើមធ្វើអីគេញ៉េធ្វើបានបងប្អូនទាំងអស់គ្នាឲ្យតែអ្នកទាំងអស់គ្នាមាន CDE ទាំងពីរនាក់ហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមិនមកមើលផ្ទះខ្ញុំម្ដងទៀតហើយឥឡូវបងប្អូនទៅមើលមួយខ្ញុំទាំងអស់គ្នាវ៉ាវធ្វើបានច្រើនណាស់ណានេះស្អីគេ ភ្លើងអូន ហ៎មិន ភ្លើងអូន ទេថាដើមមាន មាន ក៏ពួកគេបើកស្រាប់ ខ្ញុំចូលទៅញ៉ៃៗមក គេយកឥដ្ឋមកដាក់អីតើនេះប៉ាក់ប៉ាំងហ៎គេយកឥដ្ឋមកដាក់អីតិចទៀតគេរៀបឥដ្ឋហ្នឹងឯងអាហ្នឹងគេហៅប៉ាក់ប៉ាំងណាប៉ាក់ប៉ាំងហ្នឹងដូចឥដ្ឋថ្មយើងអញ្ចឹងណាតែនៅស្រុកនេះគេអត់ប្រើឥដ្ឋក្រហមឥដ្ឋ10ឥដ្ឋ20យើងទេគេដាក់ឥដ្ឋហ្នឹងហ្មងណាអាទិត្យមុនវាអត់ទាន់ស្ងួតអញ្ចឹងគេអត់ទាន់យកឥដ្ឋមកដាក់លើហ្នឹងឯងអាទិត្យនេះវាស្ងួតដែរឥឡូវគេយកមកដាក់បានហើយនេះស្ងួតអស់ហើយដៃគេសិតតែខ្សាច់ជាមួយនឹងគ្រួនេះខ្សាច់ហ៎គ្រូហើយបងប្អូន Hello អានេះគេហៅដំណាក់កាលធ្វើ vide sanitaire គេបិទយោបិទអីអស់ហើយគេដាក់អត់ដាក់អីគេទៀតគេតម្លងប៉ាក់ប៉ាំងហ្នឹងតាមតាមដែកសរសៃដែកហ្នឹងហើយស្អីវ៉ាសាំងអីដែរនេះ វ៉ាស៊ីន អឺនៅនេះមកម៉ោងស្មានហ្នឹងប្រហែលម៉ោង4ម៉ោង5អីអត់សូវស្អាតទេតថ្ងៃលិចតិចទៀតមកស្អាតម្ដងមកពេលល្ងាចថ្ងៃលិចអញ្ចឹងថតឃើញស្អាតដល់ពេលឥឡូវថ្ងៃវានៅបើកអញ្ចឹងណាបើកក្តៅដូចម៉ោង12អញ្ចឹងវាអត់សូវស្អាត ប្រិចថ្លៃយើងប៉ាក់ប៉ាំងវាយ៉ាងធូរប្រិចគេល្អខ្លាំងហ្មងណាប៉ុន្តែយើងដេះយើងខ្លាំង isolation វិញប៉ាក់ប៉ាំងហើយប៉ុន្តែវាខ្លាំង isolation isolation ល្អអាពីដំបងមកទិញអាខាងនោះធ្វើអាអត់ដបចេះដល់ពេលហើយវាប៊ូជេយើងទឹកអត់ដល់ហើយណាមួយយើងកំងផ្ទះអត់បានទៀតអញ្ចឹងទៅដូរមកកាត់ប៉ង់ចេះវិញផ្ទះខ្ញុំមុតដូចអានេះផ្ទះហ្នឹងខ្ញុំធ្លាប់ធ្វើឯកសារខ្ចីតាំងមកដំបងហ៎បាត់3ខែខ្ចីភ្លាមមានបានណាស្អីផ្ទះធ្វើថ្មីទាំងអស់តាមានផ្ទះណាចាស់ណា បើលោកទីស្មងគេតំធ្វើថ្មីហ្នឹងអានេះលោចាស់ហ្នឹងណាចាស់មិនអានេះមានសយោដែរ យកចោលតិចគេនោះតិចគេកាយចោលអស់ ពីនងមកដល់នេះហើយនៅនៅសល់ពីត្រឹមផ្ទះយើងទៅ3ម៉ែត្រទៀតហ៎ 3ម៉ែត្រ អូធំ 16 ធំហ៎ តិចដីថែមយើងព្រោះអានេះអានេះ ដល់ផ្ទះខ្ញុំហ៎ពូម៉ាក់គេរកការហ្នឹងមាន5 6ហ្នឹងមែន ចាំតែតមានឡាឆង់មក ឡាសង់មកឯងវិញមិនឡាសង់ខ្ញុំទេ មួមកដាក់រ ចឹងចិត្តថតដែរយ៉ាងហ្នឹងមិនខ្ញុំហង អញ្ចឹងបងប្អូនណាដែលគាត់មានចម្ងល់នៅក្នុងការសាងសង់ផ្ទះនៅប្រទេសបារាំងនេះឡើយអាច inbox មកសួរខ្ញុំបានខ្ញុំរីករាយនឹងប្រាប់បងប្អូនអំពីព័ត៌មានផ្សេងៗបើសិនជាពុកម៉ែបងប្អូនមានបំណងចង់សាងសង់ផ្ទះនៅស្រុកបារាំងដូចខ្ញុំដែរ។